តម្លៃមាសបានធ្លាក់ចុះបន្តិចវិញមុនពេលម៉ោងបិទផ្សារនៅព្រឹកនេះបាទស្វាគមន៍បងប្អូនទាំងគ្នាមកជួបខ្ញុំបាទនេះគេនៅក្នុងវីដេអូថ្មីសម្រាប់បងប្អូនដែលមិនទាន់មានគណនីទិញលក់ហាងឈ្វីងមាសអាចធ្វើការបើកគណនីតាមយុគខ្ញុំបាទបានដើម្បីមានឱកាសជួយនៅក្នុង Channel VIP និងទទួលបានការប្រឹក្សាពីខ្ញុំបាទ24ម៉ោងលើ24ម៉ោងផងដែរកាលពីជុំមិញបងប្អូននៅក្នុង Channel VIP របស់ខ្ញុំគឺបានចំណេញច្រើនគួរសមដែរដោយសារតែខ្ញុំបានឲ្យបើពួកគាត់ធ្វើការលក់មាសហើយតម្លៃមាសក៏បានធ្លាក់ចុះបើយើងគិតមើលទៅជិត40លេខឯណោះគឺច្រើនខ្លាំងមែនទែននៅព្រឹកថ្ងៃទី25ខែ4ឆ្នាំ2026នេះត្រូវនឹងថ្ងៃសៅរ៍ដែលតម្លៃមាសធ្វើការបិទផ្សារនៅក្នុងតម្លៃ4709ដុល្លារនៅក្នុងមួយអោនឬក៏ស្មើនឹង5673ដុល្លារនៅក្នុងមួយតម្លឹងយើងឃើញថាមុនពេលបិទផ្សារតម្លៃមាសបានធ្លាក់ចុះបន្តិចវិញបងប្អូនទាំងគ្នាដែលកាលពីមុនពេលបើកផ្សារបិទផ្សារគឺតម្លៃមាសបានឡើងរហូតដល់តម្លៃ4742ដុល្លារនៅក្នុងមួយអោនឯណោះហើយតម្លៃមាសក៏បានធ្លាក់ចុះមកវិញប្រមាណចូល30ដុល្លារជាងនៅក្នុងមួយអោនគឺមុនពេលបិទផ្សារចូលមកដល់ហើយយើងឃើញថាតម្លៃមាសអឺបើទោះបីជាធ្លាក់ចុះបន្តិចមែនប៉ុន្តែក៏តម្លៃមាសស្ថិតនៅក្នុងតម្លៃខ្ពស់កាលពីម្សិលមិញដែលខ្លួនទៅតែឡើងទៅឡើងទៅវិញផងដែរមិនមែនតម្លៃខ្ពស់បំផុតដែលទៅតែបំបែកទៅទេគឺមិនទាន់ទេបងប្អូនទាំងគ្នាគឺតម្លៃមាសនៅទៀមនៅឡើយទេដែលជាឱកាសសម្រាប់បងប្អូនដែលគាត់គាត់ចង់វិនិយោគប៉ុន្តែគាត់ចេះតែបារម្ភភ័យថាទិញទៅខ្លាចធ្លាក់អីចឹងទៅមាសនៅតែមានឱកាសច្រើននៅក្នុងការកើនឡើងបើសិនជាបងប្អូនចង់ទិញទុករយៈពេលវែងខ្ញុំគិតថាមិនខុសទេប៉ុន្តែបើសិនជាបងប្អូនចង់ទិញឲ្យចំណេញភ្លាមភ្លាមគឺយើងត្រូវរងចាំសិនបងប្អូនទាំងគ្នាដោយសារតែបច្ចុប្បន្នគឺសង្គ្រាមមិនទាន់រកដំណោះស្រាយឃើញនៅឡើយទេការវិភាគរបស់ខ្ញុំខ្ញុំគិតថានៅពេលដែលសង្គ្រាមចប់តម្លៃមាសអាចនឹងមានការកើនឡើងដោយសារតែប្រាក់ដុល្លារគឺមានការធ្លាក់ចុះខ្សោយខ្លាំងមែនទែនប៉ុន្តែដោយសារតែសង្គ្រាមនៅចំពោះមុខតម្លៃប្រាក់ដុល្លារក៏នៅតែឈរខ្លាំងបានន័យថាខ្លាំងយើងមើលទៅខ្លាំងដូចជានេះបងប្អូនទាំងនេះប៉ុន្តែពីក្រោយនៃការខ្លាំងហ្នឹងគឺធ្លាក់ចុះខ្លាំងមែនទែនដោយសារការចំណាយច្រើនសម្រាប់បងប្អូនដែលអត់បានមើលវីដេអូរបស់ខ្ញុំមុនដែលខ្ញុំនិយាយអំពី Non Farm Payroll Night ដែលជាការប្រកួតប្រជែងអឺល្អមែនទែនសម្រាប់បងប្អូនដែលគាត់ចង់ challenge ដែលគាត់ចង់អឺមិនចំណាយលុយដល់ខ្លួនឯងមិនចំណាយអ្វីសោះប៉ុន្តែបានប្រកួតប្រជែងជាមួយ trader ដទៃជួបជាមួយនឹង trader ដទៃមានបទពិសោធន៍តិចបទពិសោធន៍ច្រើននិងគ្រូគ្រូជាច្រើនចឹងបងប្អូនអាចធ្វើការចុះឈ្មោះតាមយើងខ្ញុំបាទបានដើម្បីមានឱកាសទទួលបានការចូលរួមនិងទទួលបានការប្រកួតហើយរហូតទៅដល់ទទួលបានប្រាក់រង្វាន់ពីកម្មវិធីរហូតដល់សរុបចូល600ដុល្លារជាងឯណោះអញ្ចឹងគឺងាយងាយមែនទែនដែលយើងអត់មានចំណាយអីសោះប៉ុន្តែយើងបានចូលរួមដោយឥតគិតថ្លៃហើយជួបជាមួយនឹងអ្នកមានបទពិសោធន៍ផ្សេងផ្សេងជាច្រើនហើយយើងទទួលបានឱកាសនៅក្នុងការប្រកួតរហូតទៅដល់ទទួលបានឱកាសឈ្នះរង្វាន់ទៅទៀតគឺនេះមែនទែនបងប្អូនចំណុចមួយដែលខ្ញុំសម្គាល់ឃើញបងប្អូនកុំបារម្ភនៅក្នុងការថាអូគេមានបទពិសោធន៍ច្រើនគេចេះជាងគេ trade ដឹងតែឈ្នះដឹងតែឈ្នះយើងគឺមិនប្រកាសទេបងប្អូនទាំងគ្នាអ្នកខ្លះគាត់ទៅតែថ្មីថ្មោងទេប៉ុន្តែគាត់ពូកែនៅក្នុងការជន់ហើយអាចថាបើយើងនេះអីជាអ៊ុនជាអ៊ុនឡើងអីចឹងណាពេលហ្នឹងគឺអាចឈ្នះក៏ថាបានអញ្ចឹងហើយបងប្អូនកុំបារម្ភនៅក្នុងការចាញ់ការឈ្នះនេះគ្រាន់ជាការភ្លក់បទពិសោធន៍ថ្មីដែលបងប្អូនអត់ធ្លាប់ឬក៏បងប្អូនចង់សាកល្បងអីចឹងទៅគឺជាឱកាសយើងឲ្យបងប្អូនទាំងគ្នាអញ្ចឹងកុំភ្លេចចុះឈ្មោះតាមរបៀបខ្ញុំបាទបានដោយមិនត្រូវការចំណាយអ្វីទាំងអស់គ្រាន់តែចំណាយពេលនៅក្នុងការចូលរួមតែប៉ុណ្ណោះបងប្អូនអាចជួយនៅក្នុង Channel Telegram និង Follow Page Facebook ផ្លូវការដើម្បីទទួលបានព័ត៌មានថ្មីៗបំផុតផងដែរ។